ឃើញខ្ញុំដេកក្រោមក្រែងចេះមិនមែនប្រពន្ធដេញចេញពីផ្ទះបងប្អូនកុំយល់ច្រឡំណាប្រាប់ឲ្យហើយហាមយល់ច្រឡំព្រោះអីដេកក្រោមក្រែវារៀងត្រជាក់បងប្អូនបើដេកក្នុងផ្ទះវាក្តៅអត់មានប្រពន្ធណាហ៊ានដេញខ្ញុំចេញពីផ្ទះទេបាទខ្ញុំដេកក្រោមក្រែហើយដេកផ្ទាល់ដីទៀតបាទដេកលើសាបបាទនេះតែខ្ញុំបោះស្អាតទេបងប្អូនហ្នឹងហើយវាក្តៅពេកដល់នោះចង្ហាបងប្អូន បាទហាលព្រះអាទិត្យបក់មកនេះបក់ចំខោចំហៅរបស់ពិសេសល្មមឲ្យវាត្រជាក់ ហ្នឹងហើយវាក្តៅពេកបងប្អូនដេកក្នុងផ្ទះមូសតែអុចធុងមូសខ្លះដែរគ្រាន់ថាវាមិនអាចឈ្នះទេវាច្រើនពេកចាដល់អញ្ចឹងយើងខ្លះយើងចងមុងខ្លះអីចឹងទៅណាអ្នកប្រើ Oppo សោះអ្នកស្រែស្រែហ្នឹងបាទម្នាក់ម្នាក់ដូចមើងងាយ Oppo ហើយបាទ Oppo ចំរបស់គេមាន1000ទៅ2000រហូតដល់3000ក៏មានដែរបាទហើយបើថ្មគេវិញបើ Oppo មួយថ្ងៃវល់ងាកបើ iPhone តរយូរឆ្នាំងសាក់តាមបាទមិនមែនថាចង់ផ្ចាញ់ផ្ចាយទេបើគ្រាន់ថា Oppo អ៊ីនធឺណិតថ្មអែមបើ iPhone ខ្ញុំដឹងថាវាចូលក្នុងចំណោមគេចុះហើយវាទៅណាវាតន់ trend គេខ្ញុំដឹង ពេលដែលយើងកាន់ iPhone ទៅចូលចូលក្នុងចំណោមគេជុំសុទ្ធ iPhone សុទ្ធភ្លេច3អូគេថាគេហ្នឹងអញ្ចឹងមកថាចំពោះបងសាហាវិញស្អីក៏ប្រើដែរ Oppo Vivo Samsung iPhone ប្រើទាំងអស់និយាយទៅអត់ទៅឲ្យប្រើប្រើតែមកបាទបើខនហា trend មិន trend មិនដឹងហើយដឹងតែប្រើហ្នឹងហើយឥឡូវមកពីទិញអេតចាយវិញហើយទិញបានទូរស័ព្ទចំនួនមកកភ្លុះគ្រឿងហើយនឹងអឺលក់ទូរស័ព្ទបាន4 5 6គ្រឿងបាទពួកអេកខ្ញុំលក់ធូធូហ្នឹងអេកខ្ញុំលក់100000ជាងទិញទួចហ្នឹងប្រភេទស្ទើស្ទើ4 100000 3 100000មានអា2 100000ទៀតហ៎ អូយកុំចេះថា គេសួរខ្ញុំថាមកសហឯងធ្វើអីនៅតែវរៈបុនធម្មរងថ្ងៃបាទខ្ញុំដាក់ទូរស័ព្ទឲ្យម៉ួយហើយនៅវរៈបុនធម្មមាន Wi-Fi ដល់អញ្ចឹងស្រួលយ៉ាងដែរយើងត្រូវការដាក់ Apple ID ត្រូវការដាក់អីត្រូវការតេស្តទូរស័ព្ទអ៊ីនធឺណិតអីយើងតេស្តនៅវរៈបុនធម្មវាចំណេញ ឥឡូវហើយសហការគ្នាថ្ងៃថ្ងៃឃើញតែដេកទៅវរៈបុនធម្មគេថាថាមិនមែនផ្ទះខ្ញុំទេផ្ទះខ្ញុំឆ្ងាយហ៎តែតែមានទូរស័ព្ទលក់អង្គុយនឹងហ្មង ហើយចេះចោលប្រេះវេមុនហើយក៏អរគុណបងប្អូនដែលស្រឡាញ់ចូលចិត្តនឹងស្អប់ហើយមិនចូលចិត្តទៀតហ្នឹងហើយអស់ហើយ។